លោកអ្នកនាងមកកាន់ channel YouTube Emma Thithi នៅពេលនេះសូមជូនបច្ចុប្បន្នភាពទាក់ទងទៅនឹងជំងឺ COVID-19 យោងតាមផេករបស់ក្រសួងសុខាភិបាលសូមជម្រាបជូនទៅដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមមួយស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគឺត្រឹមម៉ោង 7:00 នាទីព្រឹកនៃថ្ងៃទី29ខែធ្នូឆ្នាំ2020នេះមួយអ្នកមានជំងឺវីរុស COVID-19 សរុបទូទាំងប្រទេស364អ្នកស្ត្រី87អ្នកបុរស277អ្នកជាដំណឹងល្អគឺមិនមានអ្នកឆ្លងថ្មីនោះទេ2អ្នកជាសះស្បើយមានសរុប360អ្នកស្ត្រី86អ្នកបុរស274អ្នកនិងអ្នកជាសះស្បើយក៏មិនមាននោះដែរនៅក្នុងថ្ងៃនេះ3អ្នកកំពុងសម្រាប់ព្យាបាលមានសរុប4អ្នកស្ត្រីម្នាក់និងបុរស3អ្នកចំពោះព័ត៌មានប្រចាំថ្ងៃទី28ខែធ្នូឆ្នាំ2020ក៏មិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនោះទេនៅថ្ងៃទី28ខែធ្នូឆ្នាំ2020ខមិនមានករណីជាសះស្បើយនៅថ្ងៃទី28ខែធ្នូឆ្នាំ2020ក៏លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃ28ខែធ្នូចាឆ្នាំ2020ជាស្ថានប៉ាស្ទ័រកម្ពុជាធ្វើវិភាគសំណាក់ដែលទទួលបាន8សំណាក់គឺមានលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់សរុបអ្នកជំងឺ COVID-19 ដែលបានរកឃើញពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាពីថ្ងៃ28ខែវិច្ឆិកាដល់ថ្ងៃទី28ខែធ្នូឆ្នាំ2020នេះមានសរុប41អ្នកស្ត្រី19អ្នកបុរស22អ្នកដែលនៅក្នុងចំនួននេះក៏មានអ្នកជាសះស្បើយសរុប38អ្នកហើយស្ត្រី18អ្នកនិងបុរស20អ្នកចាអញ្ចឹងថ្ងៃនេះផងដែរចាគឺយើងជាដំណឹងល្អមិនមានអ្នកឆ្លងថ្មីនោះទេក៏ប៉ុន្តែក៏មិនមានអ្នកជាសះស្បើយនោះដែរគឺយើងនៅមានអ្នកដែលកំពុងសម្រាប់ព្យាបាលនឹងចំនួន4អ្នកទៀតចាចាអញ្ចឹងក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនៅតែរក្សាអនាម័យគម្លាតសុវត្ថិភាពចាឲ្យបានជាប់ជាប្រចាំកុំមានការធ្វេសប្រហែសឲ្យសោះដើម្បីទទួលបាននៅសុវត្ថិភាពទាំងអស់គ្នាចានឹងសូមឲ្យជៀសវាងឲ្យឆ្ងាយពីជំងឺ COVID-19 ចាចំណែកគណៈពេលនេះខ្ញុំសូមបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនៅរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា